ແລະລະສໍາໄດງຍັງປີບັນຕົນໃນກິດປະຕິບັດມາດອງພຸດທະຣິຕ្រីຍັງມັນອັດບານສໍາໄດງປີເລື່ອງການປະຕິບັດລະລືກປີການຈໍານອະນາປານຸສະເຕມັນໄດ້ຈອດນຽງຂ້ອຍມາແດ່ຈາລະເທດຮູດດອດຈັດບານປໍຖືນີ້ຍັງບານລືກຈະຮື້ໆໄປຕະໂກດຈອດທີ 1 ທີ 2 ທີ 3 ທີ 4 ខ្ញុំចាប់ពីបឋមឈានតទៅនេះទុតិយៈឈានតទុតិយៈឈានចាប់ទុតិយៈឈានឬក៏ឈានប្រាំបញ្ចមឈានទៅគេហៅរូបឈានរូបសមាបានអ្នកដល់យើងចម្រើនអរូបឈានទៀតបានដាក់អរូបឈានអរូបសមាបានអញ្ចឹងយើងនិយាយថាចាប់ពីសភាវៈធម៌ដែលយើងបានចម្រើននៅក្នុងឈានសមាបានណាមួយដូចជាបឋមឈានមានខ្យល់ស្ដើងម៉ត់ឯកតា ចិត្តកើតឡើងអារម្មណ៍តែមួយចិត្តតែមួយជាលក្ខណៈឬក៏ជាទុតិយៈឈានមានខ្យល់តូចស្ដើងល្អិតជាលក្ខណៈឬក៏តតិយៈឈានមានខ្យល់ល្អិតសុខុមជាលក្ខណៈឬដល់ចតតិយៈឈានមានខ្យល់កើតរលត់នេះអញ្ចឹងដល់ពេលយើងបានអុពេខាចតតិយៈហ្នឹងពុកម៉ែបងប្អូនលែងមានខ្យល់អាសៈអាសសៈនិងបាសសៈទៀតហើយមានតែសញ្ញានិងវេទនាទេដល់អុពេខាចតតិយៈឈានទៀតណាយីសូមបញ្ជាក់អ្នកបណ្ឌិតបានណា អញ្ចឹងពេលណាដែលយើងដល់ខ្យល់ទីកើតអរលត់នឹងទៅឃើញកាយសង្ខារជាលក្ខណៈដែលពេលដែលកើតអរលត់ហើយដល់ពេលនោះនីវធម៌ទាំង5នឹងវាទ្រោមបាត់អស់ទៅវាអត់មានកម្មឆន្ទៈព្យាបាទតៈថៃមធៈឧទ្ធចៈចៈនឹងវិជ្ជកិច្ឆាទេអង្គធម្មជាតិគ្រប់ឲ្យកើតព្រមទាំងវិតកៈវិចរៈបេតិសុខៈនិងឯកតា នេះជាស្ថាពរដោយមានសមាបត្តិអង្គធម្មជានុនឹងមានបញ្ញាបរិសុទ្ធកើតឡើងអញ្ចឹងយើងត្រូវទប់ឈានឲ្យនឹងកុំឲ្យធ្លាក់ចុះមកប្រវាំងវិញហើយបដូអារម្មណ៍កម្មដ្ឋានចង់ដែលយើងបានអុពីខាចិត្តជានេះបដូអារម្មណ៍ពីលក្ខណោបនិជ្ជានមកអពីអារម្មណោបនិជ្ជានមកលក្ខណោបនិជ្ជានវិញចូលក្នុងវិបស្សនាទេណាអារម្មណោបនិជ្ជានឹងគឺនៅក្នុងសមាធិ លក្ខណោបនិជ្ជិននៅក្នុងវិបស្សនាក្នុងត្រៃលក្ខណ៥វិញម្ដងដល់ការយកចម្រើនវិបស្សនានៅក្នុងបញ្ចក្ខន្ធនៅក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណឬក្នុងសតបដ្ឋាន៤ដែលកើតឡើងពីចម្រើនអនាបាធម៌មួយកើតធម៌៤ចា៎អញ្ចឹងពេលណាដែលយើងបានបន្តរហូតដល់ចិត្តនឹងមានចិត្តនឹងដែលមានការស្ងប់ទៅមានការ ឯកតានៃចិត្តទៅមានការឧបេខានៃចិត្តតតិឈានទៅដល់យើងចូលបច្ចារណាក្នុងវិបស្សនាឃើញនៅលក្ខណៈរបស់សច្ចធម៌ក្នុងកាយានុបស្សនាសតិប្បដ្ឋានតាមការពោលនៅក្នុងចិត្តហើយនឹងខ្ញុំធ្លាប់សម្ដែងកាយក្នុងកាយវេទនាក្នុងវេទនាចិត្តក្នុងចិត្តធម្មមានដដែលដដែលនឹងសាទៅសាមកទៅក៏ឃើញតែកាយនឹងមិនស្អាត ឬកាយនឹងមិនទៀងឬកាយនឹងចិត្តទុកឬកាយនឹងមិនមែនជារបស់ខ្លួនឬកាយនឹងបែកធ្លាយដូចជាដុំពពុះទឹកប៉ោងឡើងហើយព្រួចព្រួយក៏បែកធ្លាយទៅឬក៏កាយនឹងដូចជាសាកសពស្អុយរលួយគួរខ្ពើមរអើមដើមក៏វាដើរទន្ទឹមគ្នាទាំងអស់បញ្ញានឹងវាឆ្លុះបញ្ចាំងឲ្យឃើញអញ្ចឹងណាទេណារបស់យោគីវាចររៀបត្រូវបង្អោនវិភាកលក្ខណៈនៅសច្ចធម៌នោះស្របតាមក្រសែនៃការប្រអង្គ បានពោលសម្ដែងដដែលសាចុះសាឡើងដូចជានាងខ្ញុំបានលើកសម្ដែងពីធរព្រះធររបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងនេះរហូតដល់ឃើញចេញមកពីការចម្រើនរឿយៗក្នុងអនិច្ចំទុក្ខអនត្តាឃើញតែត្រឹមរូបធរនឹងនាមធរនេះចាយើងយកបច្ចារណាឲ្យឃើញរូបធរខ្ញុំកុំឲ្យច្រឡំទេណាកុំឲ្យលោកច្រឡំគ្នានាមរូបនឹង មានបរិឆេទញៀនបានឃើញនៅក្នុងច្បាស់លាស់ដោយបញ្ញាដូច្នេះហៅថាទិដ្ឋិវិសទ្ធិចាទិដ្ឋិវិសទ្ធិបានកើតឡើងស្គាល់ច្បាស់នៅរូបនាមតាមសេចក្តីពិតបញ្ញាដតីទៀតនឹងបន្តកើតឡើងជាលំដាប់ទៀតកាលបើយោគីវិចរមិនដាក់ធុរៈនៅកិច្ចបដិបត្តិក្នុងវិបស្សនាណាទេណានោះនឹងការចម្រើននៅវិបស្សនាជាស្ដែងគឺនឹងគ្មានឈ្មោះ ថាបញ្ញត្តិទេណាបើយើងបានយល់ច្បាស់ឃើញរូបធម៌នាមធម៌រូបបរមត្តនាមបរមត្តហើយមិនគិតថាខ្លួនជារូបបញ្ញត្តិនាមបញ្ញត្តិទេសម្រាប់ដែលហៅដូចនៅក្នុងពេលដែលយើងរស់នៅបច្ចុប្បន្នគឺរូបបញ្ញត្តិនាមបញ្ញត្តណាទេណានឹង
chẳng cần để trong rupa nhặt niệm bằng nhặt không bằng chỗ khăn khăn phạm được bằng